đây là ở này ngày ní nhung miên video mối đài năng bằng hai nè ở này vìរបៀប វិធីដាក់លេខថ្ងៃខែឆ្នាំនិងម៉ោងរបស់យើងហ្នឹងដាក់ទៅជាលេខខ្មែរវិញបាទដូចអ្នកនរគ្នាឃើញអញ្ចឹងនេះម៉ោង7នេះយើងដាក់ខ្ញុំដាក់ជាលេខខ្មែរនេះអញ្ចឹងដាក់ជាលេខខ្មែរអញ្ចឹងនេះម៉ោងអញ្ចឹងឥឡូវនេះដើម្បីដាក់បានគឺសម្រាប់តែ iOS 9 ឡើងទៅបានអាចដាក់បានអាចប្រើវាបានបាទឥឡូវនេះសូមអ្នកនរគ្នាចូលមកកាន់ setting មកបាទហើយជ្រើសរើសពាក្យgeneral នេះបាទចូល general ហ្នឹងហើយសូមអ្នកនរគ្នាអូសចុះក្រោមរកពាក្យថា language and region នេះខាងក្រោមនេះបាទបាទមកដល់កន្លែងនេះបើសិនជាអ្នកនរគ្នាអត់មានកន្លែងនេះ prefer language នេះអត់តន់មានខ្មែរទេសូមអ្នកនរគ្នាជ្រើសរើសយកពាក្យ add language មកឬហើយវាយខ្មែរមកជាភាសាអង់គ្លេសនេះឬហើយវានឹងចេញខ្មែរយើងហ្នឹងហើយសូមអ្នកនរគ្នាចុចលើខ្មែរហ្នឹងទៅហើយselect យក prefer ខ្មែរទៅវានឹង respring ទូរស័ព្ទរបស់យើងហើយបាទឬហើយមកដល់កន្លែងនេះទៀតបន្ទាប់ពី respring បាទសូមអ្នកនរគ្នាselect កន្លែង region ខាងក្រោមនេះបាទនេះ region ហើយសូមអ្នកនរគ្នាវាដាក់ថា Cambodia នេះឬហើយចុច tick លើហ្នឹងទៅវានឹង respring ទូរស័ព្ទយើងម្ដងទៀតបាទឥឡូវជំហានបន្ទាប់ទៀតគឺដើម្បីដាក់លេខជាលេខខ្មែរបានសូមអ្នកនរគ្នានេះ select កន្លែង number នេះបាទកន្លែងហ្នឹងសូមអ្នកនរគ្នា select លើនេះមកលេខខ្មែររបស់យើងហ្នឹងនេះបាទ select មកវានឹងចេញម៉ោងនិងថ្ងៃខែឆ្នាំរបស់យើងហ្នឹងជាលេខខ្មែរហើយហើយនេះវានឹងចេញចឹងហើយបាទបើសិនអ្នកនរគ្នាចង់ដាក់ជាលេខនេះវិញបារាំងវិញសូមអ្នកនរគ្នាចុចកន្លែងនេះមកនេះ select កន្លែងលេខនេះមកបាទវានឹងបដូរឲ្យយើងហើយបាទហើយសម្រាប់វីដេអូហ្នឹងខ្ញុំមានប៉ុណ្្នឹងទេ